ស្វាគមន៍កាន់ឆាណែល KH Money Online អូខេនៅថ្ងៃនេះទេមួយរយៈហ្នឹងគឺខ្ញុំរវល់អត់បានចូលចេញវីដេអូទេហ្នឹងហើយឥឡូវខ្ញុំមានពេលទំនេរខ្លះខ្លះដែលចង់ចង់ដែរពុកម៉ែបងប្អូនគ្នារកលុយតាមផ្សាយអូខេហ្នឹងហើយខ្ញុំក៏ប្រាប់ពីរបៀបលេងជាមួយ website ទេអូខេដោយសារតែខ្ញុំអត់មានលុយដកជាមួយ website ហ្នឹងអូខេហ្នឹងហើយតើឥឡូវកុំឲ្យខាតពេលយូរចុចតាម link នៅខាងក្រោម description មកខ្ញុំនឹងដាក់ link ដើម្បីចុចឈ្មោះជាមួយ website ហ្នឹងអូខេហ្នឹងហើយតើឥឡូវចុចតាម link មកខ្ញុំទៅគឺខ្ញុំនឹងដាក់link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាចុចឈ្មោះជាមួយ website មួយហ្នឹងអូខេហ្នឹងហើយគឺពុកម៉ែបងប្អូនទាំងគ្នាត្រូវចុចតាម link ហ្នឹងទៅហើយចុចនៅក្នុងប្លុកនៅក្រោមនេះហ្នឹងហើយវា loading ទាំងម៉េចនេះដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាហ្នឹងចុចឈ្មោះជាមួយ website មួយហ្នឹងអូខេហើយនេះវាចេញតម្រងម៉េចនេះពុកម៉ែបងប្អូនទាំងគ្នាអាចបំពេញតាមកន្លងហ្នឹងទេហ្នឹងហើយគឺខាងលើគឺដាក់ឈ្មោះពូម៉ែបងប្អូនដល់គ្នាទៅអសធំហើយទី2គឺដាក់ Gmail ទី3គឺ password ទី4ក៏ password ដែរហើយសូមព្រីកន្លងទូចនេះមួយហើយសូមបំពេញកន្លែងកាប់ឆាគេនៅកន្លែងពាក្យកន្លែងនេះគឺពូម៉ែបងប្អូនដល់គ្នាអាចបំពេញបានពេលហើយចុចខាងក្រោមទៅគឺអូខេហើយតឥឡូវចូលទៅក្នុង website របស់អ្នកទាំងអស់គ្នាទៅពេលពុកម៉ែបងប្អូនអ្នកចូលទៅក្នុង website នេះគឺគេឲ្យពុកម៉ែបងប្អូនយក Gmail password ហ្នឹងដើម្បីដាក់ចូលទៅក្នុងហ្នឹងហើយទៅពេលចូលដំបូងគេ free ចំនួន2មើលកាក់សម្រាប់ឲ្យពុកម៉ែបងប្អូនអ្នកនេះរកលុយ free ជាមួយនឹង website វិញនឹងអូខេហ្នឹងហើយតោះឥឡូវទៅទិញចំនួនមនុស្សនេះដើម្បីរកលុយ free ដល់អ្នកនេះឥឡូវខ្ញុំសូមជួយទិញនៅកន្លែងនេះអូខេឥឡូវខ្ញុំទិញបាន1ខ្ញុំនៅសល់ឥឡូវខ្ញុំទិញទៅ4ហ្មងនៅចំនួនកន្លែងនេះអូខេហ្នឹងហើយឥឡូវខ្ញុំសូមទិញទាំងអស់មកទេអូខេឥឡូវខ្ញុំទិញបាន4នៅកន្លងនេះខ្ញុំទិញបាន4អញ្ចឹងលុយនឹងក៏អស់ដែរអូខេហ្នឹងហើយហ្នឹងហើយជាមួយនឹងការរកលុយជាមួយ website ហ្នឹងងាយស្រួលមែនតើគាត់យើងរកលុយ free ទៅគឺយើងទូបានលុយ free ជាមួយ website ហ្នឹងហើយអូខេអូខេហ្នឹងហើយអធិស្ឋានមិញឡែចូលដៃហ្នឹងហើយពេលយើងចង់រកលុយ free ជាមួយ website ហ្នឹងគឺងាយស្រួលទេហើយបើចង់ដកអីវ៉ាន់ពួកឯងបងអ្នកអាចចុចកន្លែងនេះនេះនេះកាប់មកផលចុចកន្លែងនេះប្រមូលហើយនៅពេលនេះហើយសូមចុចនៅកន្លែងនេះគឺយើងអាចលក់បានលក់ទៅគឺលុយវានឹងរត់ចូលនៅកន្លែងនេះដើម្បីឲ្យពុកម៉ែបងប្អូនណាអូខេណៃគឺងាយស្រួលទេជាមួយ website ហ្នឹងហើយការរក free ក៏ងាយស្រួលដែរអូខេ
ហ្នឹងហើយគឺ website មួយហ្នឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់ការចែករំលែកពួកបងប្អូនទាំងនេះអូខេហ្នឹងហើយបើសិនជាពួកបងប្អូនទាំងនេះតើចូលចិត្ត complete ជួយ like ហើយនឹងជួយ subscribe ក្នុង channel របស់ខ្ញុំម្នាក់មួយផងហើយដាក់ share កណ្ដឹងដើម្បីទទួលបានវីដេអូដែរថ្មីថ្មីអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ